ត្រីឆ្លាំងនេះ4ឆ្នាំនេះយើងផលិតក៏កើតថែក៏រស់ចិញ្ចឹមសាច់ក៏បានអាហ្នឹង4ឆ្នាំហើយយើងលក់អាន1គីឡូ10000បើថាធំអាន12000 បាទ អស់ហើយ15000 តម្លៃហ្នឹងបើយើងធៀបទៅនឹងតម្លៃត្រីផ្សេងតើវាអត្រាវាថ្លៃខ្ពស់ជាងឬក៏ប្រហាក់ប្រហែលគ្នាយ៉ាងម៉េច ហើយវាថ្លៃជាងគេហើយបាទព្រោះត្រីយើងនេះថោក80 70 90គេដែលខ្ញុំចិញ្ចឹម4ឆ្នាំមកពេលណាដែលយើងចិញ្ចឹមចិញ្ចឹមទៅបាចចំណៃទៅវាអត់ឡើងបែរថាទឹកខាងក្រោមហ្នឹងស្អុយអត់មកស៊ីទេចំណៃមិនដែលចោលចឹងទៅអញ្ចឹងយើងមានវិធីសាស្ត្រមួយយើងអាចបាចអំបិលហើយយើងបដូរទឹកនឹងចេញហើយយើងបាចអំបិលទៅបើថាស្រះនឹងធំយើងបាចអំបិលចោលទៅឬក៏យើងមានអុកស៊ីសែនដាក់អុកស៊ីសែនចោលសិនក្នុងអាហេប៉ាយើងហ្នឹងណាអញ្ចឹងស្អែកឡើងវាស៊ីធម្មតាតែបើសិនជាយើងមិនកែទេឯកឡើងឲ្យថាថ្ងៃនេះវាអត់ស៊ីស្អែកឡើងងើបមកងាប់1 2ថ្ងៃទី3ងាប់ច្រើនមួយអាទិត្យ10ថ្ងៃហ្នឹងយើងយើងបាចអំបិលម្ដង ហើយកបោសយើងហ្នឹងកបោសហ្នឹងក៏យើងបាចដែរបាចក្នុងទឹកហ្នឹងកន្លះខែមួយខែយើងបាចម្ដងទៅក៏អំបិលហ្នឹងទៅពីកូនតូចហ្នឹងយើងប្រើប្រូតេអ៊ីន40 45ពីកូនតូចហ្នឹងរយៈពេលមួយខែហ្នឹងមួយខែក្រោយមកយើងអាចប្រើចំណីត្រីដែងប្រូតេអ៊ីន32 35អីប៉ុណ្ណឹងបានតែភាគច្រើននៅនេះខ្ញុំអត់បានទិញទេព្រោះអា40 45វាថ្លៃអញ្ចឹងអាចំណីកូនតូចក៏ខ្ញុំឲ្យស៊ី35ដែរដល់ទៅពេលតែខ្ញុំយកអាគ្រាប់2លីនេះយកមកកិន កិនបំបីឲ្យវាល្អិតហើយខ្ញុំរែងយកអាជ្រុះទូចទូចហ្នឹងយកមកឲ្យវាស៊ីបើយើងទិញអា45នោះវាថ្លៃអញ្ចឹងយើងឲ្យនេះស៊ីក៏វាធំដែរ បាទ ហើយអាចចំណីប្រូតេអ៊ីនខ្ពស់បើសិនតែយើងឲ្យលើសទឹកកាន់តែស្អុយខ្លាំង បាទ យ៉ាងណាអញ្ចឹងយើងពិបាកទៀតអញ្ចឹងយើងសុខចិត្តឲ្យអាប្រូតេអ៊ីនរៀងទាបតិចទៅតម្លៃក៏ធូរបាទអញ្ចឹងគ្រប់កូនត្រីប្រានដែងត្រីរ៉ស់ត្រីឆ្លាំងត្រីក្រាញ់ត្រីក្រោយគឺខ្ញុំឲ្យស៊ី35ស្មើគ្នារហូត ប្រូតេអ៊ីន30 អឺតែតំបន់យើងឆ្ងាយចេះយើងចង់រើសប្រភេទចំណីគ្រាប់ចេះចេះអត់បានទេណាអញ្ចឹងដល់យើងយកអាចំណីហ្នឹងយកមកបំបែកវាឲ្យល្អិតតិចតិចទៅយើងឲ្យវាស៊ីទៅ